that made you nearly choke on your food? Choked with refugees. choke បើថ្នាក់ពាក្យជាកិរិយាសព្ទពាក្យមួយនេះមានន័យថាឆ្លក់ស្ទះឬថប់ដង្ហើមដោយសារមានអ្វីជាប់ឬបាំងមិនឲ្យខ្យល់ចេញចូលតាមបំពង់ខ្យល់របស់យើងឧទាហរណ៍ Don't eat too quickly you might choke on your food មានន័យថាកុំបរិភោគលឿនពេកអ្នកអាចនឹងឆ្លក់អាហាររបស់អ្នកបើទាក់ទងនឹងអារម្មណ៍វិញពាក្យថា choke មានន័យថាមានអារម្មណ៍ក្តុកក្តួលខ្លាំងឬមានអារម្មណ៍បែបណាមួយខ្លាំងជ្រុលដល់ថ្នាក់មិនអាចធ្វើអ្វីមួយបានឬមិនអាចផ្ដោតអារម្មណ៍លើអ្វីមួយបានឧទាហរណ៍ She felt choked by the pressure of her responsibilities as an older sister មានន័យថានាងមានអារម្មណ៍ក្តុកក្តួលខ្លាំងដោយសារសម្ពាធនៃទំនួលខុសត្រូវរបស់នាងដែលជាបងស្រីម្នាក់បើសិនជាយើង choke នរណាម្នាក់នោះមានន័យថាយើងច្របាច់កម្នាក់នោះមិនឲ្យដកដង្ហើមបានដែលអាចធ្វើឲ្យគេសន្លប់ឬស្លាប់បានឧទាហរណ៍ He choked her until she became unconscious មានន័យថាគាត់បានច្របាច់កនាងរហូតដល់នាងបាត់បង់ស្មារតីឬសម្លាប់បើតាក់ទងនឹងដំណើរការនៃអ្វីមួយឬចលនានៃអ្វីមួយពាក្យមួយនេះមានន័យថារារាំងបង្អាក់ឬរំខានដំណើរការឬចលនានោះឧទាហរណ៍ I'm sorry I'm late the roads were choked with traffic មានន័យថាសំទោសខ្ញុំមកយឺតផ្លូវបានស្ទះចរាចរណ៍ខ្លាំងបើថ្នាក់ពាក្យជានាមវិញវាមានន័យថាការស្ទះឆ្លក់ឬថប់ដង្ហើមដោយសារបំពង់ខ្យល់មានអ្វីជាប់ឬបាំងមិនឲ្យខ្យល់ចេញចូលបានឧទាហរណ៍ He had a choke while eating មានន័យថាគាត់បានមានការឆ្លក់ឬថប់ដង្ហើមខណៈពេលកំពុងបរិភោគអាហារ